ក្រសួងសាធារណការរដ្ឋតិជននៅថ្ងៃសុក្រសប្តាហ៍នេះបានប្រកាសថាប្រតិជននឹងទិញវ៉ាក់សាំងកូវីដ19តាមរយៈកម្មវិធីកូវាក់ដែលជាគម្រោងនៃកិច្ចខិតខំប្រឹងប្រែងអភិវឌ្ឍន៍នឹងចៃចៃវ៉ាក់សាំងកូវីដ19បដិបដោយផ្ដាំដោយអង្គការសុខភាពពិភពលោកសម្រាប់1%នៃចំនួនប្រជាជនរបស់ខ្លួនទាំងអស់ចិត1400លានអ្នកនេះបតាមការជំសាយដោយសារព័ត៌មាន CNA នៅថ្ងៃសុក្រទី9ខែតុលាឆ្នាំ2020 អ្នកនា <tot ំពាក្យក្រសួងការបរទេសជនលោកស្រីហួឈុនយਿੰងបានថ្លែងប្រាប់សារនាសាស្ត្រព័ត៌មានមួយថាការផ្លាប់ដូននេះបានបញ្បង្ហាញពីការចូលរួមរបស់ប្រទេសជនក្នុងកម្មវិធីរបស់ WTO ដើម្បីផ្តល់ផលប្រយោជន៍នេះទៅឲ្យបណ្ដាប្រទេសដទៃទៀតការប្រកាសនេះធ្វើឡើងបន្ទាប់ពីប្រទេសជនបានប្រកាសចូលរួមជាផ្លូវការក្នុងកម្មវិធីគណៈការពីព្រឹកថ្ងៃសប្តាហ៍នេះហើយបានក្លាយជាប្រទេសមានសេដ្ឋកិច្ចធំដំបងដែលបានគ្រប់គ្រងកំណត់បដុយផ្ដំខាងលើអ្នកនាំពាក្យខាងលើនេះបានបញ្ថែមទៀតថាប្រទេសជនមានស អតិភិបគ្រប់គ្រងក្នុងការផលិតវ៉ាក់សាំងកូវីដ -19 ហើយនឹងបន្តអតិភិបគ្រប់គង្គដល់ប្រជាកម្ពុជាអំពីវត្តនៅពេលដែលវ៉ាក់សាំងបានត្រៀមរួចរាល់ក៏បានចាំថារដ្ឋមន្ត្រីមកទល់នៅពេលនេះការវិទិកោវៈដែលស្ថិតនៅក្រោនការដឹកនាំរបស់អង្គការសុខភាពពិភពលោកព្រមទាំងសម្ព័ន្ធភាពអន្តរជាតិ Gavi និង CEPI មានវ៉ាក់សាំងចំនួន9ហើយកំពុងស្ថិតនៅក្នុងការអភិវឌ្ឍនឹងវ៉ាក់សាំងចំនួន9ផ្សេងទៀតកំពុងស្ថិតនៅក្នុងការវិដំឡៃនៃលោយថែមទាំងមានគោលដៅក្នុងការផលិតឲ្យបានវ៉ាក់សាំង ជាជាងកូវីដ19ចំនួន2000លានដុល្លារនៅឆ្នាំ2021ខាងមុខ